សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមង្គលការលោកកែវសុខផេងមើលទៅពិតជាសប្បាយដល់ហើយថែមទាំងមានតារានិងកីឡាករល្បីៗចូលរួមជាច្រើនទៀតផង កាលពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2020កីឡាករបាល់ទាត់ខ្សែបំរើប្រយុទ្ធដល់ឆ្នើមមួយរូមរបស់កម្ពុជាគឺកីឡាករកែវសុខផេងបានចូលរួមការហើយជាមួយនារីដ៏ស្រស់ស្អាតម្នាក់នៅ The Premier Center សានសុងអាកាជីមើលទៅពិតជាសមគ្នានិងស្រស់ស្អាតខ្លាំងណាស់លោកកែវសុខផេងបានភ្ជាប់សារខ្លីមួយបញ្ជាក់ថាថ្ងៃមង្គលអាពាហ៍ពិពាហ៍នៃយើងទាំងពីរ ក្នុងឱកាសដ៏ពិសេសនេះគេឃើញមានវត្តមានភ្ញៀវកិត្តិយសទាំងសងខាងបានចូលរួមយ៉ាងច្រើនអមជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតលាយឡំទៅដោយស្នាមញញឹមស្រស់ស្រាយគ្រប់គ្រប់គ្នារីឯកម្មវិធីពេលល្ងាចនាថ្ងៃដដែលនេះវិញក៏មានវត្តមានតារានិងកីឡាករល្បីៗជាច្រើនដួងបានមកចូលរួមក្នុងពិធីនេះផងដែរជាក់ស្ដែងមានដូចជា រ៉េតស៊ូសាណាជាសវណ្ណរិនពេជ្រសុភាលោកស្តែមលោកច័ន្ទវឌ្ឍនាការស៊ូយ៉ាទីថនលក្ខណាមូនម៉ារ៉ាហើយក៏នៅមានវត្តមានតារានិងកីឡាករដល់ល្បីៗជាច្រើនដួងទៀតដែលមិនអាចរៀបរាប់អស់ក្រោយពីបានឃើញទិដ្ឋភាពទាំងនេះហើយធ្វើឲ្យហ្វេនៗជាពិសេសអ្នកដែលស្រឡាញ់គាំទ្រកីឡាករកែវសុខផេង បានចូលខមមិនអបអរសាទរចំពោះអាពាហ៍ពិពាហ៍ដល់សប្បាយរីករាយរបស់លោកគ្រប់គ្រប់គ្នាផងដែរចានេះគឺជាទិដ្ឋភាពពិធីរៀបអាពាហ៍ពិពាហ៍របស់លោកកែវសុខផេងនាពេលល្ងាចយើងឃើញថាពិតជាអធិកធមមែនទែនមានការចូលរួមពីសំណាក់កីឡាករដល់ល្បីៗនៅក្នុងប្រទេសកម្ពុជាជាពិសេសនោះក៏មានវត្តមានតារាល្បីៗនិងស្រុកខ្មែរចូលរួមជាច្រើនផងដែរ មើលទៅពិតជាសប្បាយរីករាយគ្រប់គ្នាតែម្ដងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងមីសុកសុភាស្មុកស្មាញខ្លាចមេថ្មីមិនដូចមេចាខណៈដែលនៅបាំងតែមួយខែទៀតមីសុកសុភានឹងលេចមុខនៅផលិតកម្មថ្មីនោះស្រាប់តែក្នុងចំនួនជាមួយអ្នកកសែតកាលពីពេលថ្មីៗនេះសុភាហាក់ស្ទាក់ស្ទើរក្នុងការសម្រេចចិត្តលើការកំណត់លើជោគវាសនាផលិតកម្មផ្ទាល់ខ្លួនរបស់ខេមត្រាំង ព្រោះតាមព័ត៌មានថាថៅកែថ្មីរបស់សូភាមិនដូចថៅកែចាស់នៅថោនដែលនាងអាចច្រៀងសម្ដែងនៅផលិតកម្មផ្ទាល់ខ្លួនបានតាមចិត្តនោះទេព័ត៌មានបានឲ្យដឹងថាសូភាកំពុងតែពិបាកចិត្តថាតើនៅពេលដែលនាងទៅច្រៀងនៅផលិតកម្មថ្មីនោះត្រូវបិទផលិតកម្មខេមត្រាំងចូលឬយ៉ាងណាព្រោះតែនាងបានបើកផលិតកម្មនោះជាយូរខែមកហើយ ក្នុងចំនួនជាមួយអ្នកកាសែតកាលពីសប្ដាហ៍មុនមេសុកសុភាបានទទួលស្គាល់ថានាងកំពុងតែស្មុគស្មាញរឿងនេះមែនព្រោះមិនដឹងថាទៅច្រៀងនៅផលិតកម្មថ្មីនោះនាងនៅតែអាចច្រៀងនៅផលិតកម្មផ្ទាល់ខ្លួនបានតទៅទៀតឬយ៉ាងណាព្រោះនាងមិនចង់ឲ្យផលិតកម្មរបស់នាងឡើងដំណើរការនោះទេយ៉ាងណាសុភាថាពិតជាបានត្រៀមចាញ់បត់ចម្រៀងនៅផលិតកម្មថ្មីអំឡុងខែធ្នូឆ្នាំ2020នេះមែនហើយការដែលនាងមិនចង់ច្រៀងនៅផលិតកម្មមួយ ដោយចុះកុងត្រានោះពេលនេះគឺផ្លាស់ប្ដូរចិនទៅជាព្រមចុះកុងត្រាទៅហើយនាងថាចង់ធ្វើការនៅកន្លែងមួយដែលគេបើកសិតឲ្យពេញលេងដោយកាលនៅថោនដែរតាមការអះអាងរបស់មេសុកសុភានិងបងប្រុសរបស់នាងលោកមេសុករតនៈបញ្ជាក់ថាផលិតកម្មថ្មីដែលសុភានឹងទៅឈរជើងនោះគឺភេរយខ្ពស់បំផុតមានតែហងមេប៉ុន្តែសុភាថានាងមិនទាន់ចង់ប្រាប់ឈ្មោះផលិតកម្មនោះថាឈ្មោះអីទេ
cứ chọn ở cầm nẹt quan tro robot nướng spray. Tôi chưa dân ná kê chưa thá bờ sân chìa mẹ sọc sọ phía khai từ chìa xa mà chức nơi hông mẹ nú. Cứ thả kê phá lực cắm và gọt chế đâm rơi ở nướng cho công trái chưa mùi phá lực cắm này. Rồi dạp với bàm chá nắm đôi lục hàm rạc sài mũn chìa mình khan. Đôi lấy, lục ịt rạc đá cú sân này mẹ sọc sọ phía vĩnh. Chăm tái xâm rộp khuôn tàm sọ phía cực bê vi liệt tiếng ọ. Cứ tôi chưa nướng cho phá lực cắm ná có lúc mình hến bà chàng này.